សម្រាប់ព័ត៌មាននៅក្នុងប្រទេសជាចុងក្រោយនៅពេលនេះគឺតាក់ទងទៅនឹងរថយន្តកុងតឺន័រ Mahino បានក្រឡាប់ផ្ងាជើងឡើងទៅលើយ៉ាងច្រងាំងបន្ទាប់ពីបានបើកបុកពីក្រោយរថយន្ត Mitsubishi រថយន្ត Mahino សណ្ដោងកន្ទុយកុងតឺន័រមួយគ្រឿងបានក្រឡាប់នឹងរងនឹងការខូចខាតយ៉ាងដំណំបន្ទាប់ពីបើកបកក្នុងល្បឿនលឿនហើយបានជ្រោលទៅបុកពីក្រោយរថយន្ត Mitsubishi សម្រាប់សណ្ដោងកន្ទុយរមាក់កុងតឺន័រមួយគ្រឿងទៀតយ៉ាងពេញទំហឹងក្នុងខណៈកំពុងតែបើកបកនៅក្នុងទិដៅស្របគ្នាកាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី9ខែសីហាឆ្នាំ2017នៅលើកំណាត់ផ្លូវអូដឹមកັບស្រូវត្រង់ចំណុចទល់មុខផែស្ងួតតេងឡាយភូមិចំពុះវ័នសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយោងតាមប្រភពបានដឹងថារយន្តដែលក្រឡាប់នោះគឺមានម៉ាក Hino ពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 3C2892 ដែលរយន្តនេះគឺមានសណ្ដោងកន្ទុយរមាក់កុងតឺន័របានបុកពីក្រោយរយន្តម៉ាក Mitsubishi ពណ៌ខៀវពាក់ស្លាកលេខប្រសិទ្ធនោះ 3A1347 ហើយអ្នកបើកបររយន្តទាំងពីរគ្រឿងនេះមិនត្រូវបានគេស្គាល់ឈ្មោះឡើយព្រោះបានរត់គេខ្លួនបាត់អស់ចំណែកអរយុនរងនឹងការខូចខាតដូចគ្នាប៉ុន្តែរយុន Hino បានខូចខាតខ្លាំងជាងរយុន Mitsubishi ហើយក៏បានប៉ះជាមួយនឹងបង្គោលភ្លើងមួយដើមបានត្រេតស្ទើរតែបាក់ថែមទៀតប្រភពដែលបានបន្តថានៅមុនពេលកាត់ហេតុរយុនទាំងពីរគ្រឿងនេះគឺធ្វើដំណើរស្របទៅគ្នានៅក្នុងដៅពីត្បូងទៅជើងដល់រយុន Mac Mitsubishi បើកខាងមុខទន្ទឹមរយុនបានដាក់ដីមួយគ្រឿងផ្សេងទៀតហើយមិនមានសណ្ដងកន្ទុយរមាក់នោះទេចំណែកអរយុន Mahino មានសណ្ដងកន្ទុយរមាក់ដឹកកុងតឺន័រផងបានបើកបរពីក្រោយរយន្តបានដឹកដីដោយមិនបានមើលឃើញរយន្ត Hino នៅខាងមុខឡើយគឺមើលឃើញតែរយន្តបានដឹកដីនៅពីមុខខ្លួនតែប៉ុណ្ណោះប្រភពបានបន្តថាបន្ទាប់ពីរយន្ត Hino បានបន្ថែមល្បឿនកាន់តែលឿនចេញវ៉ាខាងឆ្វេងរយន្តបានដឹកដីហើយក៏ត្រូវជ្រុលទៅបុកពីខាងក្រោយរយន្ត Mac Mitsubishi ពេញទំហឹងតែម្ដងបដារេចង្កូតឡើងទៅលើសួនច្បារពុះចែកត្រង់ផ្លូវនឹងបានក្រឡាប់ទាំងកំរោលបបផ្ទុបបង្គោលភ្លើងស្ទើរតែបាក់តែម្ដងតែមិនបដាលឲ្យប៉ះជាមួយរយន្តដឹកដីនោះទេលោកអ្នកដែលកំពុងតាមដានទស្សនាជាមួយនឹងស្ថានីយ៍ទូរទស្សន៍សាកាប្រុសសម្រាប់ជាទីគោរពដល់ជាទីមេត្រីសម្រាប់ព័ត៌មានក្នុងប្រទេសក៏បានមកដល់ទីបញ្ចប់ផងដែរហើយជាបន្តលោកអ្នកនឹងបានទទួលជ្រាបនៅព័ត៌មានអន្តរជាតិនិងព័ត៌មានកីឡាជាបន្តទៀតដោយជួបជាមួយលោកសុវណ្ណារាជាបន្ត